ចាកូនអរគ្នាមើលមកជួបគ្នានៅម៉ោងទី3ដែលជាម៉ោងចុងក្រោយនៅក្នុងថ្ងៃនេះនៃការសិក្សាមេរៀនរបស់យើងចាម៉ោងកណ្ដាលរបស់យើងក៏យើងកាលពីថ្ងៃមុនយើងបានរៀនដល់មេរៀនទី16គឺនិយាយអំពីក្រាបរូបភាពមែនអត់ចាថ្ងៃមុនយើងបានរៀនដូចមកហើយអំពីក្រាបរូបភាពហើយនិយាយអំពីការផ្ដុំរូបជាក្រុមកាប់ដុំរុកជាក្រុមហើយយើងតាំងជាក្រាបឡើងផងដែរឥឡូវយើងទៅរំលឹកឡើងវិញម្ដងទៀតនៅមេរៀនទាំងអស់នោះអញ្ចឹងថ្ងៃមុនយើងបានមើលអំពីចាប្រដាប់ប្រដាលេងរបស់ក្មេងៗហើយយើងក៏បានបង្កើតក្រាបក៏ដូចជាផាត់ពណ៌នៅលើក្រាបរបស់យើងផងដែរអញ្ចឹងតាមរូបប្រដាប់ប្រដាក្មេងលេងគឺដាក់ចូលគ្នារញ៉េរញ៉ៃមិនដឹងថាមួយណាចំនួនម៉ានេះយើងអត់ដឹងទេអញ្ចឹងដើម្បីឲ្យដឹងមានន័យថាឥឡូវយើងចង់សង់ក្រាបសង់ក្រាបទៅលើរូបទាំងអស់ហ្នឹងដោយយើងមានជាមានន័យថាយើងគូក្រាបឡើងចាហើយយើងដាក់រូបនីមួយនីមួយជាក្រុមមានន័យថារូបបាល់រូបតុក្កតារូបឡានហើយយើងរាប់មកមានចំនួនម៉ានយើងផាត់ពណ៌តាមហ្នឹងចាក្នុងមួយកាលានេះមានស្មើនឹង1អញ្ចឹងយើងឧទាហរណ៍ថាយើងដាក់ចំនួន6អញ្ចឹងទៅអញ្ចឹងបន្ទាប់មកយើងចាប់ផ្ដើមរាប់តើបាល់មានចំនួនប៉ុន្មានអញ្ចឹងយើងរាប់មកបាល់មានចំនួន1 2 3 4 5 6ចាស់រាប់កុំឲ្យច្រឡំគ្នាអញ្ចឹងបាល់មានចំនួន6អញ្ចឹងយើងផាត់ពណ៌ចំនួន6លោតទៅដល់លេខប៉ុន្មានលេខ6បន្ទាប់មកទៀតតុក្កតាតើមានចំនួនប៉ុន្មានយើងរាប់មកចា1 2 3គឺមានចំនួន3អញ្ចឹងយើងក៏ផាត់ពណ៌ចំនួន3កាលាដែរចាជាចុងក្រោយគឺរុកឡានរបស់យើងមានចំនួនប៉ុន្មានយើងអាចរាប់ជាជួរក៏បានជួរបញ្ឈរឬក៏ជួរដេកក្នុងការដែលកូនទាំងអស់គ្នាងាយស្រួលអញ្ចឹងយើងរាប់1 2 3 4 5អញ្ចឹងឡានរបស់យើងមាន5អញ្ចឹងយើងផាត់ពណ៌រហូតទៅដល់លេខ5អញ្ចឹងយើងអាចដឹងឲ្យចំនួនមួយណាច្រើនជាងមួយណាមួយណាតិចជាងគេបំផុតអញ្ចឹងយើងឃើញថាបាល់គឺក្រាបរូបភាពរបស់យើងគឺឡើងទៅលេខ6ក្នុងចំណោមទាំង3អត់មានមួយណាប្រដាប់ប្រដាលេងមួយណាឡើងទៅដល់លេខ6ឯងអញ្ចឹងមានន័យថាបាល់គឺមានចំនួនច្រើនជាងគេចំណែកឯទៅជាងគេគឺយើងឃើញថារូបតុក្កតាពួកអីតុក្កតាវាការផាត់ពណ៌ចំនួនកាលាគឺមានតិចជាងគេអញ្ចឹងយើងអាចនិយាយបានថាតុក្កតាគឺមានចំនួនតិចជាងគេបំផុតចាចំណែកឯរូបឡានវានៅចំចំណុចកណ្ដាលមានន័យថាលេខរៀងកណ្ដាលលេខរៀងទី2ណាព្រោះវាមានចំនួន5អញ្ចឹងមកគេសួរសំណួរមកកាន់យើងគេសួរថាចាអញ្ចឹងតើបាល់មានចំនួនប្រមាណអញ្ចឹងយើងអាចឆ្លើយថាបាល់មានចំនួន6តើតុក្កតាមានចំនួនប្រមាណគឺមានចំនួន3ចាតើឡានតិចជាងបាល់ចំនួនប្រមាណអញ្ចឹងឡានមិញយើងបានដឹងថាគឺមានចំនួន5ហើយបាល់គឺមានចំនួន6អញ្ចឹងយកអីគេយក6 15គឺយើងឃើញថាតិចជាងចំនួន1អញ្ចឹងមានន័យថាឡានតិចជាងបាល់គឺ1ណោះអញ្ចឹងគេសួរមកទៀតតើឡានច្រើនជាងតុក្កតាចំនួនប៉ុន្មានចាទៅមើលមើលឡានច្រើនជាងតុក្កតាចំនួនប៉ុន្មានអញ្ចឹងតុក្កតាមានតែធំនេះហើយអញ្ចឹងធំនេះឡានអញ្ចឹងមានន័យថាលើសចំនួន1 2លើសចំនួន2មានន័យថាឡានមានចំនួនច្រើនជាងតុក្កតាគឺចំនួន2គេសួរថាតើប្រដាប់ប្រដាក្មេងលេងទាំងអស់មានចំនួនប្រមាណអញ្ចឹងយើងអាចឆ្លើយបានថាប្រដាប់ប្រដាក្មេងលេងទាំងអស់គឺមានចំនួនចាយើងបូកចូលគ្នាមកចាអញ្ចឹងយើងយក6បូកនឹង3 6បូកនឹង3ស្មើនឹងចំនួន9ចា9នេះឃើញ9ហើយយើងយកទៅបូកជាមួយនឹង5ចំនួនឡានទៀតអញ្ចឹង9បូក5គឺយើងបានចំនួន10 14ចាអញ្ចឹងយើងអាចឆ្លើយបានឯងកន្លែងចំណុចងោហ្នឹងគឺប្រដាប់ក្មេងលេងទាំងអស់គឺមានចំនួន10 14ស្ទប់ចុះគ្នាទាំងអស់14កូនអាចផ្ទៀងផ្ទាត់ដោយការរាប់ចំនួនទាំងអស់ស្លាប់ឡើងវិញក៏បានដែរតើវាមានចំនួនដូចឬក៏អត់ចាអរគុណអញ្ចឹងការដែលរំលឹកមេរៀនចាស់ជាមួយអ្នកគ្រូក៏បានបញ្ចប់ដែរឥឡូវយើងចូលដល់មេរៀនថ្មីរបស់យើងបន្តទៀតផងដែរចាចំណុចមួយទៀតដែលយើងនឹងរៀនអំពីមេរៀនទី16ក្រាបរូបភាពហ្នឹងគឺការតាំងចំនួនដោយរូបភាពការតាំងចំនួនដោយរូបភាពអញ្ចឹងយើងតាំងចំនួនដោយរូបភាពម្ដងចាតើមើលទាំងអស់គ្នាអញ្ចឹងកុមារយើងឃើញថាទីនេះគឺមានកុមារចំនួន3នាក់ចា3នាក់កំពុងតែធ្វើអីអានសៀវភៅពួកគេចូលចិត្តអានសៀវភៅខ្លាំងមែនតើអញ្ចឹងកំពុងតែអង្គុយតុកជាមួយគ្នាហើយព្យាយាមអានសៀវភៅដោយខ្លួនឯងដោយស្ងៀមស្ងាត់អញ្ចឹងកុមារទី1ឈ្មោះថាសុខា
កុមារីឈ្មោះធីតាកុមារាម្នាក់ទៀតឈ្មោះថាវាសនាអញ្ចឹងពួកគេទាំង3នាក់ប្រាប់ថាចូលចិត្តអានសៀវសៀវភៅណាស់ចុះកូនអរគ្នាចូលចិត្តអានសៀវភៅអត់ចាសង្ឃឹមថាចូលចិត្តទាំងអស់គ្នាណោះចាឥឡូវយើងទៅមើលក្រាបរូបភាពខាងក្រោមអំពីសៀវភៅដែលពួកគេអានតើក្នុងម្នាក់ម្នាក់ពួកគេអានបានចំនួនប្រមាណក្បាលក្នុងមួយសប្តាហ៍ក្នុងមួយសប្តាហ៍ចាយើងមើលខាងក្រោមនេះជាក្រាបរូបភាពបង្ហាញពីចំនួនសៀវភៅដែលពួកគេបានអាននៅសប្តាហ៍មុនមានន័យថាគេសរុបមួយសប្តាហ៍ម្ដងអំពីការអានសៀវភៅរបស់ពួកគេទាំង3នាក់ឥឡូវយើងមើលទាំងអស់គ្នាចាអញ្ចឹងយើងឃើញថាសុខាចាក្នុងមួយសប្តាហ៍គឺគាត់អានបានចំនួន1 2 3ក្បាលចាសុខាក្នុងមួយសប្តាហ៍អានបានប្រហែលក្បាលចាកុមារម្នាក់នេះក្នុងមួយសប្តាហ៍មានន័យថាស្កាពីសប្តាហ៍មុនគាត់បានអានចំនួន3ក្បាលចាចុះធីតាវិញតើគាត់អានបានប៉ុន្មានក្បាលទៅយើងមើលមើលចាច្រើនជាងគេមើលទៅនេះសភុដង្កឥឡូវយើងរាប់ទាំងអស់គ្នា1 2 3 4 5 6 7ក្បាលវ៉ាវអញ្ចឹងធីតាគាត់បានអានសិភៅបានចំនួន7ក្បាលកាលពីសប្តាហ៍មុនទៅមើលវាសនាម្ដងតើវាសនាអានបានប៉ុន្មានក្បាលទៅកូនគាត់រាប់ជាមួយអ្នកគ្រូ1 2 3 4 5ក្បាលអញ្ចឹងវាសនាអានបានចំនួន5ក្បាលអញ្ចឹងកូនសកិតមើលក្នុងចំណោមទាំង3អ្នកហ្នឹងតើអ្នកណាដែលអានសភើបានច្រើនជាងគេគឺជាធីតាមែនអត់ឃើញថាធីតាបានចំនួនច្រើនមែនតើហើយអ្នកដែលអានបានតិចគឺជាបើសិនជាយើងមើលក្រាបរូបភាពគឺយើងឃើញថាសុខាបានតិចជាងគេឥឡូវយើងទៅមើលបើសិនជាគេឲ្យជារបៀបនេះមកកាន់កូនអរគ្នាតើកូនអរគ្នាអាចសង់ជាក្រាបឲ្យគេបានអត់ក៏សុខាអានសភៅបានចំនួន3ក្បាលអញ្ចឹងយើងតាំងរូបភាពយ៉ាងម៉េចអញ្ចឹងយើងតាំងរូបភាពនៅពេលដែលគេថាសុខាអានសភៅបាន3ក្បាលអញ្ចឹងយើងដាក់មកយើងធ្វើកឡោនក្នុងចំណោមរូបទាំងអស់គឺមាន3អញ្ចឹងយើងធ្វើកឡោនចំនួន3 1 2 3ហើយយើងដាក់ឈ្មោះសុខាធីតានិងវាសនាអញ្ចឹងសុខាមិញគេថាអានបានប៉ុន្មានក្បាល3ក្បាលអញ្ចឹងកូនដាក់សភៅប៉ុន្មាន1 2 3អញ្ចឹងកូនដាក់សភៅចំនួន3ក្បាលនៅក្រាបរបស់សុខាណាក្រាបក្លោនសុខាហ្នឹងយើងដាក់3ក្បាលមកចាមួយវិញទៀតខធីតាអានសភៅបានចំនួន7ក្បាលអញ្ចឹងនៅពេលដែលគេប្រាប់យើងថាធីតាឥឡូវអានបាន7ក្បាលអញ្ចឹងកូនធ្វើក្រាបរូបភាពគាត់យ៉ាងម៉េចទៅគឺកូនធ្វើមានន័យថាកន្លែងហ្នឹងគឺកូនត្រូវដាក់សភៅចំនួន7ក្បាលនៅក្លោនរបស់ធីតាអញ្ចឹងកូនត្រូវដាក់សភៅចំនួន7ក្បាលមកចាមួយវិញទៀតក៏វាសនាអានសភៅបានចំនួន5ក្បាលអញ្ចឹងនៅពេលដែលគេឲ្យសង់ក្រាបរូបភាពនៅពេលដែលគេប្រាប់ថា5ក្បាលអញ្ចឹងកូនត្រូវគឺកូនត្រូវចាដាក់5ក្បាលមកនៅក្លោនរបស់សុខាបន្តមកទៀតមើលគេប្រាប់អ្វីទៀតអញ្ចឹងគេថាធីតាអានសភៅបានច្រើនជាងគេចាអញ្ចឹងយើងអាចមើលឃើញហីអញ្ចឹងយើងអាចមើលឃើញនៅពេលដែលយើងដាក់ក្រាបតាមអ្វីដែលគេបានប្រាប់តាមក្លោននីមួយអញ្ចឹងយើងឃើញថាពិតជាធីតាអានបានច្រើនជាងគេមែនពីព្រោះក្លោនរបស់ធីតាខ្ពស់ជាងគេមួយទៀតគេនិយាយថាចាចំណុចងោវាសនាអានសិភៅបានច្រើនជាងសុខា2ក្បាលអញ្ចឹងគេប្រៀបធៀបរវាងកុមារាទាំង2រវាងកុមារាទាំង2នាក់ហ្នឹងម្នាក់3ក្បាលម្នាក់5ក្បាលអញ្ចឹងគេប្រៀបធៀបទៅតាមមួយណាអានបានច្រើនជាងអញ្ចឹងយើងឃើញថាវាសនាអានបានច្រើនជាងសុខាចំនួន2ក្បាលឃើញថា1 2 3 1 2 3 4 5អញ្ចឹងយក5ដកឲ្យ3ឃើញថានៅសល់2មានន័យថាសុខាអានបានច្រើនជាងចាសំតោវាសនាអានបានជាច្រើនជាងសុខាចំនួន2ក្បាលចាអ្វីទៀតចោពួកគេទាំង3នាក់អានសិភៅបាន15ក្បាលចាកូនទៅមើលមើលតើពួកគេទាំង3នាក់ពិតជាអានសិភៅបាន15ក្បាលដូចជាអ្វីដែលគេនិយាយអត់អញ្ចឹងយើងអាចរាប់បញ្ចូលគ្នាឬក៏បូកបញ្ចូលគ្នាយក3បូកនឹង7ស្មើនឹងចំនួន3បូក7ស្មើប៉ុន្មាន10យើងឃើញ10ហើយយើងបូកនឹង5បន្តទៀត10បូក5ស្មើនឹងចំនួន10 15បើសិនជាយើងរាប់ក៏បានចា1 2 3 4 5 6 7 8 9 10 11 12 13 14 15ឃើញ15អត់15ដូចជាអ្វីដែលគេនិយាយអត់ចាដូចជាអ្វីដែលគេនិយាយ
ចាត្រង់ចំណុចនេះគឺចង់និយាយថាចាគឺចង់និយាយថាម៉េចទៅគឺមានន័យថានៅពេលដែលគេប្រាប់ជាចានៅពេលដែលគេឲ្យយើងជារបៀបនេះចាជាអសរជាលេខអញ្ចឹងគេថាការយើងសង់ក្រាបដោយតាំងរូបភាពអញ្ចឹងកូនអាចតាំងបានតាមដែលគេប្រាប់ឧទាហរណ៍ថាគេឲ្យប្រាប់យើងថា3អញ្ចឹងយើងដាក់3មកគេប្រាប់យើងថា7យើងដាក់7គេប្រាប់យើងថា5យើងដាក់5អញ្ចឹងបន្ទាប់មកយើងនឹងឃើញណាច្រើនជាងគេអ្នកណាតិចជាងតិចជាងគេនេះចំពោះការរៀនអំពីការតាំងក្រាបជារូបភាពណាតាំងរូបភាពជាក្រាបចាឥឡូវយើងទៅមើលលំហាត់ដែលយើងត្រូវអនុវត្តជាមួយគ្នានៅក្នុងថ្ងៃនេះគឺនៅសៀវភៅពុំរបស់កូនគណិតវិទ្យានៅចំណុចទី2ចាគេថាខាងក្រោមនេះជាចំនួនសត្វក្នុងសួន1ខាងក្រោមនេះជាចំនួនសត្វនៅក្នុងសួន1អញ្ចឹងមានន័យថាមានសត្វច្រើនប្រភេទមែនតើចាមានច្រើនប្រភេទអញ្ចឹងគេដាក់ចំណុចកចូលផាត់ពណ៌ក្នុងប្រអប់តាំងចំនួនសត្វនីមួយៗហើយក្រោយនេះក៏គេដាក់រូបសួរសំណួរមកកាន់កូនដែរចានៅពេលដែលកូនតាំងហើយហើយចាំឆ្លើយនឹងសំណួរខាងក្រោមរបស់គេបន្តទៀតអញ្ចឹងឃើញថាមានសត្វអីគេចាសត្វកវែងសត្វតោសត្វដំរីសត្វស្វាអញ្ចឹងកូនចាប់ដើមមើលសង្កេតទៅលើរូបទាំងអស់ហ្នឹងដែលយកទៅដាក់ហើយបន្ទាប់មកកូនរាប់មកតើសត្វកវែងមានចំនួនប៉ុន្មានកូនផាត់ពណ៌ប៉ុណ្ណឹងមកមានន័យថាសត្វមួយស្មើនឹង1កាឡាសត្វមួយស្មើនឹង1កាឡាអញ្ចឹងបើសិនជាកូនរាប់ឃើញ2អញ្ចឹងកូនផាត់តែ2ក្រមកាឡាតែប៉ុនប៉ុណ្ណោះយល់បានចាអញ្ចឹងនេះគឺជាអ្វីដែលកូនត្រូវធ្វើចាកូនធ្វើផាត់ពណ៌ហើយកូនមើលមកកាន់សំណួរសំណួរចំណុចខគឺតើសត្វកវែងមានចំនួនប្រមាណអញ្ចឹងកូនឆ្លើយដាក់ចម្លើយនៅខាងចុងនេះមកណាខាងចុងនេះឲ្យគេមកកោតើសត្វតោច្រើនជាងសត្វដំរីចំនួនប្រមាណអញ្ចឹងកូនចាប់ដើមបោកដកមកតើសត្វតោនឹងច្រើនជាងសត្វដំរីប៉ុន្មានឲ្យដាក់ចម្លើយនៅខាងចុងនឹងដែរយល់បានចាអញ្ចឹងនេះគឺជាអ្វីដែលកូនត្រូវធ្វើមកកាន់ឲ្យផ្ញើមកកាន់អ្នកគ្រូផងដែរចុងក្រោយសូមបានឆ្លើយនូវសំណួរ quiz របស់អ្នកគ្រូមួយនៅក្នុងថ្ងៃនេះអ្នកគ្រូចង់សួរថាតើថ្ងៃនេះយើងរៀនពីមេរៀនអ្វីតើថ្ងៃនេះយើងរៀនពីមេរៀនអ្វីចាយើងរៀនពីចំណុចអីគេមេរៀនទី16ហ្នឹងក្រាបរូបភាពហ្នឹងហើយចំណុច1ហ្នឹងគឺចំណងជើងអីគេអញ្ចឹងប្រាប់មកកាន់អ្នកគ្រូអរគុណច្រើនមេរៀនរបស់យើងក៏បានបញ្ចប់តែមិនដែរជូនពរកូនអស់គ្នាកាន់តែមានភាពឆ្លាតវៃក្នុងការរៀនសូត្រនិងមានសុខភាពល្អផងដែរជម្រាបលា